កូនកង្កែបបញ្ជាក់ជូនបងប្រុសបងស្រីទៀតពូជកង្កែបនេះគឺធំធំហើយបងប្អូនទិញទៅយកចិញ្ចឹមតាអឺនេះទៅតា2ខែទៅគឺបានហូបហើយបានផលហើយបងឃើញទេធំធំហ្នឹងឃើញទេឃើញកូននេះធំធំហ៎បាទអញ្ចឹងកូនកែបគឺមានស្តុកស្រាប់បងប្រុសបងស្រីណាបាទមានចូលចង់10000កូនតែម្ដងណាធំធំណាបាទអញ្ចឹងបងប្រុសបងស្រីឃើញនេះធំមកជ្រងតែម្ដងណាបាទអញ្ចឹងខាងនោះក៏មានណាកូនកែបណាបាទបងប្រុសបងស្រីស្រឡាញ់ចូលចិត្តបាទកុំភ្លេចណាchat សួរបានហើយផ្ញើគ្រប់25ខេត្តក្រុងបាទឈុតនេះគឺធំធំហើយបងប្រុសបងស្រីណាបាទហើយមានមិនច្រើនទេអស់តែឈុតហ្នឹងទៅគឺនេះហើយបាទគឺបងប្អូនអាចអឺអឺរកឈុតក្រោយទេតូចតូចជាងហ្នឹងណាបាទប៉ុន្តែឈុតនេះគឺធំតែម្ដងបាទយកទៅចិញ្ចឹមទៅគឺឆាប់បានផលណាបាទបងប្រុសស្រីឃើញណាខ្ញុំកាន់មិញឃើញធំធំណាបាទឥឡូវចាប់ឲ្យមើលមួយទៀតចុះបាទនេះឃើញនេះធំធំនេះឃើញនេះឃើញធំធំនេះធំជាងមេជើងទេបងប្អូនមើលមេដៃខ្ញុំធំប៉ុណ្ណាមើលកែបនេះធំចូលប៉ិនធំជាងមេជើងអញ្ចឹងឃើញនេះក្រងក្រងតែម្ដងអញ្ចឹងស្រឡាញ់ចូលចិត្តកុំភ្លេច chat សួរបានបាទមានច្រើនទេបាទណានៅសល់ប្រហែលជា5000កូនទេនេះបាទ5000កូនធំធំល្អបាទអរគុណបងប្រុសបងស្រីដែលស្រឡាញ់ចូលចិត្តបាទហើយឈុតធំធំនេះបងបងប្រុសបងស្រីឃើញហ្នឹងមកកូននេះ500ហើយឈុតស្ទើជាងហ្នឹងគឺមកកូន400បងប្រុសបងស្រីបាទវាមានតាមសេរីវាបាទនេះប៉ុន្តែនេះ400ឯងបាទអញ្ចឹងបងឃើញ400ហើយ500គឺខុសគ្នាណាខុសគ្នាធំណាស់នេះចិត្តប៉ុនមេជើងហើយបាទមួយទៀតធំជាងមេជើងអញ្ចឹង400ក៏មាន500ក៏មានបាទប្រុសស្រីស្រឡាញ់ចូលចិត្តកុំភ្លេច chat នេះនៅក្នុងកសិដ្ឋាន400ផ្ទាល់តែម្ដងណាបាទណាប្រុសស្រីឃើញនេះនៅក្នុងកសិដ្ឋាន400ផ្ទាល់តែម្ដងណាអរគុណជួបគ្នានៅវីដេអូបន្តបន្តទៀតណានេះប្រភេទមេបាត្រីពូជបាទដែលយើងដាក់ចិញ្ចឹមប៉នដើម្បីទុកប្រកាត់បាទសិស្សសិស្សគាត់មករៀនរៀនប្រកាត់ហើយនឹងថែទាំនៅក្នុងហ្នឹងមកឈុតតែម្ដងណាអរគុណ។